បាទសួស្តីគ្នាយើងស្វាគមន៍មកកាន់ Your Conversation Classroom មេរៀនទី1គឺយើងនឹងរៀនអំពី greeting ការស្វាគមន៍គ្នាបាទមេរៀននេះគឺយើងនឹងរៀនអំពី clear ឬពាក្យដែលយើងប្រើសម្រាប់ស្វាគមន៍គ្នាអូខេដំបូងគឺយើងចាប់ផ្ដើមជាមួយនឹង greeting words ឬក៏ phrases ដែលជាពាក្យដំបូងដែលអ្នករៀនភាសាអង់គ្លេសគួរតែចេះបាទហើយពាក្យហ្នឹងគឺប្រហែលជាគ្នាយើងធ្លាប់ឮធ្លាប់រៀនហើយគ្រាន់ថានៅក្នុងមេរៀនទី1ខ្ញុំចាំបាច់ត្រូវតែបង្ហាញដើម្បីផ្សារភ្ជាប់ទៅនឹងមេរៀនក្រោយៗបាទអញ្ចឹងពាក្យឬក៏ clear ទី1យើងធ្លាប់ស្គាល់គឺយើងអាចប្រើពាក្យ hi ឬក៏ hello បាទពាក្យហ្នឹងគឺយើងប្រើសម្រាប់ជាការស្វាគមន៍គ្នានៅពេលដែលយើងជួបគ្នាហើយបន្តមកទៀតគឺយើងមានពាក្យ3ដែលយើងតែងតែប្រើ good morning good afternoon ហើយនឹង good evening និយាយជារួមពាក្យទាំង3នេះគឺវាមានន័យស្មើនឹង hello ឬក៏ hi វាមានន័យស្មើគ្នាគ្រាន់ថាខុសគ្នាត្រង់ថា hi និង hello គឺយើងអាចប្រើបានគ្រប់ពេលវេលាប៉ុន្តែសម្រាប់ពាក្យទាំង3ខាងក្រោមគឺយើងប្រើសម្រាប់ស្វាគមន៍គ្នាប៉ុន្តែនៅពេលខុសគ្នានៅពេលព្រឹកគឺយើងអាចនិយាយថា good morning អរុនសួស្តីបាទអរុនសួស្តី good morning នៅពេលរសៀលគឺយើងអាចនិយាយថា good afternoon បាទ good afternoon ហើយនៅពេលរសៀលឬក៏ពេលយប់គឺយើងអាចប្រើពាក្យថា good evening បាទជាការស្វាគមន៍គ្នាដូចយើងជួបនរណាម្នាក់នៅពេលព្រឹក good morning ជួបគេនៅពេលថ្ងៃយើងអាចថា good afternoon madam good afternoon my friend ទៅពេលល្ងាចយើងអាចប្រើ good evening បាទហើយសំណួរនេះគឺជាសំណួរដែលយើងតែងតែប្រើភ្ជាប់នៅពេលដែលយើងសួស្តីឬក៏ស្វាគមន៍នរណាម្នាក់ Hi how are you Good morning how are you Good afternoon how are you តើអ្នកសុខសប្បាយទេហើយឬក៏យើងអាចសួរថា How are you doing How are you doing ចម្លើយដែលយើងឆ្លើយយើងអាចឆ្លើយ I'm fine thank you មានរបៀបនៃការឆ្លើយនឹងខុសពីនឹងទៀតប៉ុន្តែយើងអាចរៀននៅមេរៀនក្រោយបាទអញ្ចឹងទាំងអស់គ្នានៅក្នុងការរៀនភាសាអង់គ្លេសគឺយើងចាំបាច់ត្រូវស្គាល់ពាក្យទាំងអស់នេះពីព្រោះឲ្យយើងប្រើញឹកញាប់មែនតើសូម្បីតែយើងនិយាយទូរស័ព្ទអនឡាញហ្នឹងគឺផ្ដើមឡើងដោយពាក្យថា hello ឬក៏ hi បាទហើយដើម្បីជាការគួរសមមួយទៀតដើម្បីជាការគួរសមគឺយើងអាចប្រើ good morning good morning good afternoon ចំណុចខុសគ្នាមួយទៀតរវាង good morning afternoon ហើយនិង hello ហ្នឹងគឺយើងប្រើ good morning afternoon evening សម្រាប់អ្នកដែលមានវ័យចំណាស់ជាងយើងអ្នកដែលយើងគោរពដូចជាមេរបស់យើងបងរបស់យើងអញ្ចឹងគឺយើងអត់គួរប្រើ hello ឬក៏ hi ទេគឺយើងគួរតែប្រើ good morning good afternoon good evening អូខេអញ្ចឹងខ្ញុំសន្មតថាគ្នាយើងចាំហើយយើងអាចទិញទៅហើយជាធម្មតានៅពេលដែលយើងសួស្ដីនរណាម្នាក់យើងមិនអាចថានិយាយកបត់ចឹងទេយើងអាចភ្ជាប់ជាមួយនឹង how are you good morning how are you good evening how are you doing I'm fine thank you and you អូខេហ្នឹងហើយពាក្យហ្នឹងណាខ្ញុំសុខសប្បាយជាទេអរគុណច្រើនហើយចុះអ្នកវិញ how about you អូខេ how about you I'm fine thank you how about you អូខេvocabulary ពាក្យសំខាន់ដែលខ្ញុំចង់សង្ខេបឡើងវិញនៅក្នុងមេរៀនទី1របស់យើងតាក់ទងជាមួយនឹង greeting and courtesy បាទ greeting and courtesy អញ្ចឹងពាក្យហ្នឹងគឺសម័យទេយើងអាចងាយស្រួលក្នុងការទន្ទិញចាំបានអូខេទី1គឺ hi hello បាទពាក្យហ្នឹងគឺយើងស្គាល់ហើយណាពាក្យហ្នឹងគឺស្រួលចាំទេណា hi hello យើងអាចមានពាក្យ3នេះដែលយើងបានរៀនហើយមិញហ្នឹងគឺ good morning good afternoon good evening បាទអញ្ចឹងពាក្យទាំង3ហ្នឹងគឺយើងប្រើសម្រាប់ greeting បាទ greeting ដល់ឡែកទាំងអស់គ្នាច្រើនតែច្រឡំអ្នករៀនភាសាអង់គ្លេសណាច្រើនច្រឡំ good night គឺន័យវាខុសប្លែកពី good morning good afternoon good evening good night ជាទូទៅគឺយើងប្រើសម្រាប់ជាការលាគ្នាទេមិនមែនប្រើសម្រាប់ស្វាគមន៍គ្នាទេ
ពេលដែលយើងជួបអ្នកណាម្នាក់ដំបូងយើងតែងតែប្រើពាក្យ good morning good afternoon good evening ទោះបីពេលយប់ក៏ដោយក៏យើងប្រើ good evening ដែរប៉ុន្តែនៅពេលដែលយើងប្រើ good night មានន័យថាពាក្យហ្នឹងគឺយើងប្រើសម្រាប់លាគ្នាចូលគេងឬក៏យើងតើណាយើងបែកផ្លូវគ្នានៅពេលល្ងាចនេះគឺយើងអាចប្រើពាក្យ good night អូខេយើងប្រើសម្រាប់លាគ្នាវិញមិនមែនប្រើសម្រាប់ជួបគ្នាទេអញ្ចឹងសូមកុំច្រឡំពាក្យហ្នឹងណា good night អូខេ thanks ឬក៏ thank you ពាក្យពីរហ្នឹងដូចគ្នាទេប៉ុន្តែយើងសម្គាល់បើសិនបើយើងប្រើ thank តែឯងយើងត្រូវមាន s អូខេ s ឬក៏យើងអាចថា thank you អរគុណពាក្យនេះគឺយើងប្រើសម្រាប់អរគុណនរណាម្នាក់នៅពេលដែលគេសួរសុខទុក្ខយើងអញ្ចឹងទៅយើងអាច thanks thank you excuse me អូខេពាក្យហ្នឹងគឺជាការគួរសមមួយដែរ courtesy ណាជាការគួរសមមួយដែរពួកយើងច្រើនតែច្រឡំជាមួយនឹង I'm sorry excuse me ហ្នឹងណា excuse me គឺសូមអភ័យទោសសូមអធិស្ឋានណាពាក្យហ្នឹងបបអញ្ចឹងវាដូចផ្លូវជាងពាក្យ excuse me យើងច្រើនតែប្រើសម្រាប់ទាញអារម្មណ៍នរណាម្នាក់មកស្ដាប់យើងឧទាហរណ៍យើងចង់សួរគេអំពីអ្វីមួយយើងច្រើនតែហៅគេសិនណាយើងហៅគេសិន excuse me sir excuse me madam excuse me brother excuse me នេះគឺសូមអធិស្ឋានបងសូមអធិស្ឋានអញ្ចឹងយើងហៅគេឲ្យគេស្ដាប់យើងសិនហើយចាំយើងចាប់ផ្ដើមសំណួររបស់យើងpardon me ពាក្យហ្នឹងគឺក៏ជាពាក្យការគួរសមដែរនៅពេលដែលយើងស្ដាប់អ្វីមួយមិនច្បាស់ហើយយើងចង់ឲ្យគេនិយាយម្ដងទៀតណាហ្នឹងហើយអញ្ចឹងយើងអាចប្រើពាក្យ pardon me សូមអធិស្ឋានអាចជួយនិយាយម្ដងទៀតបានអត់ណា pardon me អាចនិយាយម្ដងទៀតបានអត់ sorry អូខេ sorry ឬក៏ I'm sorry ពាក្យហ្នឹងគឺជាភាសាខ្មែរបកស្តីនឹងពាក្យ excuse me សូមអធិស្ឋានសូមទោសតែពិតជាភាសាអង់គ្លេសគេបែងចែកដាច់ណាអញ្ចឹង I'm sorry គឺយើងប្រើសម្រាប់នៅពេលដែលយើងធ្វើអ្វីមួយខុសឆ្គងមិនប្រក្រតីយើងអាចប្រើពាក្យ I'm sorry ដូចយើងដើរជាន់ជើងគេ I'm sorry ឬក៏យើងបង្កើតនៅកំហុសអីមួយ I'm sorry ឬក៏ sorry excuse me គឺយើងប្រើសម្រាប់ទាញអារម្មណ៍គេទេមិនមែនសម្រាប់នៅពេលដែលយើងធ្វើអីមួយខុសទេអូខេសូមយើងចំណាំកន្លែងហ្នឹងណាពាក្យហ្នឹងគឺចែកគ្នាដាច់គាត់ថាភាសាខ្មែរយើងបកទៅវារៀងជន់គ្នាបន្តិច goodbye អូខេ good ដូចគ្នាប៉ុន្តែ goodbye អញ្ចឹង goodbye វាអាចមានន័យស្មើនឹង good night គាត់ថា good night គឺយើងប្រើតែពេលយប់ទេ goodbye គឺយើងប្រើជាទូទៅនៅពេលដែលយើងបែកផ្លូវគ្នានៅពេលដែលយើងចប់កិច្ចការជាមួយគ្នាគឺយើងប្រើ goodbye អូខេអញ្ចឹងខ្ញុំសូមបញ្ចប់មេរៀនទី1ត្រឹមហ្នឹងតាក់ទងជាមួយនឹង greeting បាទអញ្ចឹងយើងជួបគ្នាបន្តទៀតនៅមេរៀនទី2បាទជម្រាបលា